nong perman ngay ni kong to pro ban yeung ban chalat pa tam prom dan chop 20 angkapheap hai damai triem damai tok srai panhan ne prom dan ko pantae chi nyobai chne chne dae samdai techo thlop ban phoe samdai techo ko ao kong to pro ban yeung triem khluon che srat knong ka nai choa cha man ban latthapol pantae ka choa cha totu ban latthapol da lo prasa chne samdai dok ko ban អង្គកងទ័ពរបស់យើងពើត្រឡប់ចូលអង្គភាពតើវិញប៉ុន្តែកងទ័ពរបស់យើងនៅទីនេះតាំងពីខែមុនរហូតមកដល់ខែ8នេះគឺថាកងទ័ពរបស់យើងដោយហត់ណាស់ដើម្បីទប់ស្កាត់ដើម្បីលុកលុកអង្គវហអាយគីមើលត្រឡប់ទៅវិញតែគេនៅតែមិនព្រមធ្វើត្រឡប់ទៅវិញចុងក្រោយតែជួនតែលោកក៏សម្រេចចិត្តថាអង្គកងទ័ពរបស់យើងទប់ស្កាត់ហើយស្ដេចលោកនឹងចេញទៅធ្វើការពិភាក្សាចរចាជាមួយ របស់ឡាដូច្នេះយើងទទួលបានលទ្ធផលដ៏ល្អប្រសើរមិនគួរណាស់លោកសេរីរដ្ឋាធិបតីលីាដើម្បីប្រើវាបង្កប់បែងចំពោះកងទ័ពរបស់យើងថ្ងៃនេះអស់លោកសម្បត្តិមានបានឃើញស្រាប់ហើយថាកងទ័ពរបស់យើងជាច្រើនអង្គភាពជារួមកងពេលទៅធ្វើខែប្រាំមួយមេវិជាការគ្រប់ចាត់ថ្នាក់បានកំពុងតែនៅលើសមរភូមិដើម្បីដោះស្រាយបញ្ហាការពារពលរដ្ឋទឹកដីហេតុអី ខ្ញុំមានការរីករាយសប្បាយចិត្តត្រង់ថាសមត្ថកិច្ចរបស់ប៉ូលីសបានខាត់ខ្លួនបានមុនបើសិនណាជាមិនខាត់ខ្លួនបានមុនទេប្រហែលជាកងទ័ពរបស់យើងខ្ញុំនឹងពត់ស៊ីសាច់តែម្ដងបាទស៊ីសាច់តែម្ដងប៉ុន្តែដោយសារថាសមត្ថកិច្ចដោះស្រាយបញ្ហានេះដូច្នេះយើងខ្ញុំទាំងអស់គ្នាសូមស្គាល់ទោសហើយសូមឲ្យសមត្ថកិច្ចតុលាការដោះស្រាយរោគយុតិធម៌ឲ្យចំពោះពួកយើងខ្ញុំទាំងអស់គ្នាដែលកំពុងឈរជើង នៅខាងមុខទាំងអស់គ្នានេះថាត្រូវតែប្រាប់ទៀតទៅយ៉ាងខ្លាំងដល់តែអហង្ការជាពលរដ្ឋដូច្នេះពួកយើងខ្ញុំមិនអាចប្រោកបានទេមិនអាចប្រោកបានទេដូច្នេះខ្ញុំស្នើសុំឲ្យតុលាការយ៉ាងទទួលជាពលរដ្ឋសោតទុកឲ្យគ្រប់គ្រងអំពីសំណាក់ការរបស់ប៉ូលីសជាតិរបស់យើងដែលបានខាត់ខ្លួនហើយបញ្ជូនខ្លួនទៅតុលាការសូមឲ្យតុលាការពិសាចាត់វិធានការតាមផ្លូវច្បាប់ដោយធ្វើបាត់ជាពលរដ្ឋដូច្នេះបងប្អូនបានឃើញហើយ អ្នកទាំងនេះទៅមកពីអតីតតាំងតែកងទ័ពឡាវតែត្រូវដកមើលត្រឡប់ទៅប្រទេសរបស់គេវិញហើយរួមមានទាំងកូនអ្នកដឹកនាំប្រជាជាតិដែលគាត់ទៅដល់ទីនោះចម្ងាយរកគីឡូដែរដើម្បីធ្វើដំណើរទៅប្រទេសទៅសម្បរជាក់ដែរមិនមែនមានន័យថាទៅដល់ស្រីស្រាទេទៅដូចលោកឯកថាទេលោកឯកថាទៅខំហើយខ្ញុំមានការពេញចិត្តទៅនឹងចំណាត់ការនេះហើយសូមស្គាល់ទោសហើយ ទូឡាការដែលមានសមត្ថកិច្ចត្រូវចាត់ការបន្ទាន់ហើយប្រន់ទីទុកយ៉ាងធ្ងន់ជាពិបាកបាទពួកយើងខ្ញុំទាំងអស់គ្នាសូមស្គាល់ទោសហើយអង្គភាពដល់ទីជាតិក៏ចាប់ផ្ដើមនឹងធ្វើ